ជុំចាំថាថ្ងៃនោះគឺលោកយ៉ាងយកនាឡិកាខុសឲ្យខ្ញុំជួចជុលគាត់ទីពុតខ្លាចខ្ញុំនាឡិកានេះគាត់យកឲ្យលោកជួចជុលហើយនាឡិកាជាប់ខ្លួនធ្ងរឲ្យបើចង់ជួចជុលរួចនោះគឺពិបាកហើយនេះហើយខ្ញុំប្រាប់ថាពួកទីថ្មីមួយទៀតដែលប្រពន្ធរបស់គេជួចជិតនាឡិកាអាតលីសូនសូនវិញណាបើទីថ្មីគឺមិនមែនអាមួយនេះទេគេព្រមឲ្យលេងច្រើនណាស់តើខ្ញុំមិនអាចធ្វើបានគឺក៏យកនាឡិកាទៅវិញ បាទពូថ្លៃមិនបានយកនាឡិកាទៅជួសជុលទៅហើយបាននៃថាគាត់រសាទុកដកដងគាត់រើឡើងហើយតែនៅក្នុងអីបានរបស់គាត់បានជារនាឡិកានោះមិនឃើញហើយនេះពូជឹងសង្ស័យថានាឡិកានោះនៅកន្លែងដែលគាត់រសាទៅរហូតពូថ្លៃគឺជាគ្រូប៉ាត់ដ៏ល្អហើយគ្រប់ទុននទីម្នាក់ធម្មតាគាត់ទៅក្រៅកំដៅមិញម៉ាលីហើយយាមនៅមន្ទីរពេទ្យមានន័យថានាឡិកាប្រហែលជាមាននៅក្នុងមន្ទីរពេទ្យហើយអត់តែពូជឹងទៅសួរចំនួនការល្អបំផុតទៅក្បែរខ្
lúa mình bón nó là con chiến hai cây trừ bằng chiều được cái liên tục thay chỉ cả lúa khá chút cái chỗ hở lúc rú chập lên mắc khờ chết tới khờ chết tới trái hai cái này kia tới trái hai khờ đợi chết khi mà tới tới khờ đợi chết khờ chết ដឹងថាខ្ញុំជាអ្នកគ្រប់គ្រងរបស់បងហើយថាយកសិភៅដែលបងសញ្ញាដែលផ្ទាល់មកជាច្រើនទៀតរូបថតថតជាមួយខ្ញុំទៅខ្ញុំបំបែកវិន័យហើយប្រាប់ពួកបងពីរឿងគ្រូពេទ្យយ៉ាងម្ដងអរគុណហើយដែលនឹងជួយលោកគ្រូនំថតជាការលូពួកយើងគឺជាអំពីគ្រូពេទ្យយ៉ាងវិញទៅនេះគឺជាជំនួយការរបស់គេដែលឆ្នាំនោះតែដឹងថាប្រពន្ធគេមានលក្ខណៈដែលធ្លាក់ខូចមួយទុកនៅទីដែរទី ខ្ញុំក៏ថាគឺជារឿងខ្លាំងពីមុនជួរណាស់ហើយឲ្យនាងចាំនោះគឺខ្លាចតែមិនងាយមិនពិបាកទេខ្ញុំចាំថាពេលនោះគ្រូពេទ្យយ៉ាងចាំជួសជុលនាឡិកាប្រពន្ធគាត់ខ្លាំងណាស់ធ្វើឲ្យគាត់នឹងធ្វើមុខកញ្ញើរាល់ថ្ងៃរហូតដល់មានថ្ងៃមួយនោះគឺគាត់បានជួបនឹងអ្នកជំងឺអ៊ីតាលីម្នាក់លោកណាពួកយើងមកណាគឺមកនឹងចុះល្អអរគុណហើយបើបើលោកណា ដែលនឹងលោកមកនៅមកផ្លែនជួយតម្រៀបការបដិឆេទនេះឲ្យលឿនបន្តិចឲ្យអ្នកជំងឺម្នាក់នេះខ្ញុំចង់ឆាប់ធ្វើការវិការរបស់គេបន្តិចលោកគ្រូពេទ្យយ៉ាងការវិការរបស់លោកតម្រៀបពេញអស់ហើយហេតុអីក៏លោកងាយហត់ជួយវិការអីគេជំនឿចិត្តរោគអ្នកនោះទីគឺមិនត្រូវនោះទេដែលនឹងលោកមិនដឹងនោះទេអ្នកជំងឺម្នាក់នេះគឺមិនគឺជាកូនប្រុសនៅរោងចក្រនាឡិកា GF នៅអ៊ីតាលីនាឡិកាដែលប្រពន្ធខ្ញុំខុសគឺជាផលិតផលរបស់ពួកគេផងណាខ្ញុំចង់ធ្វើការវិការឲ្យគេលឿនបន្តិចទៅបាន ហេអីមកគេចែកដល់ម៉េចនេះគឺជានិស័យទេតាមពិតគេមានជំងឺបេះដូងដល់ពេញពិភពលោកស្វែងរកគ្រូពេទ្យនៅផ្នែកបេះដូងហើយបើជារកឃើញខ្ញុំខ្ញុំអាចចុះកិច្ចសន្យាជាមួយគេហើយខ្ញុំជួយតម្រៀបពេលវេលាឲ្យលឿនបន្តិចវាកាត់គេបំបែកវិន័យឆាប់ជួយជួសជុលនាឡិកាខ្ញុំទៀតប្រពន្ធខ្ញុំគឺអាចដួលរស់ជាតិនាឡិកាថ្មីសារជាថ្មីបានហើយគឺខ្ញុំសប្បាយចិត្តគេក៏សប្បាយចិត្តដូចគ្នាដែរ ថ្ងៃនោះជាលើកទី1ដែលខ្ញុំឃើញគ្រូពេទ្យយ៉ាងសើចស្រស់បំផុតគាត់ពិតជាស្រឡាញ់ប្រពន្ធគាត់ខ្លាំងណាស់គ្រូពេទ្យយ៉ាងនៅផ្ដែផ្ដាំខ្ញុំថាគាត់អាចយករឿងនេះប្រាប់ប្រពន្ធរបស់គាត់បានច្បាស់ថាគាត់នឹងចង់ផ្ដល់ភាពភ្នាក់ឲ្យមួយឲ្យប្រពន្ធរបស់គាត់ពោលថ្លៃរមន្តិចខ្លាំងណាស់ខ្ញុំចង់បានជាម៉ាលីមិនដឹងហើយចុះចុងក្រោយ ការវេកកាត់របស់គ្រូពេទ្យយ៉ាងជោគជ័យខ្លាំងណាស់ហើយជនជាតិអឺរ៉ុបម្នាក់នោះក៏បានចាត់មនុស្សឲ្យជួសជុលនាឡិកាឲ្យគាត់ដែរពួកគាត់នៅណាក់គ្នាទៅថ្ងៃដែលជនជាតិអឺរ៉ុបចាក់ចេញប្រគល់នៅអាកាសញ្ញានដ្ឋានទីគ្រូពេទ្យចាំគេជំនាញបេះដូងរឿងឡើងនៅតាមផ្លូវតើអាកាសញ្ញានដ្ឋានគឺបានន័យអីគ្រូពេទ្យចាំមិនប្រកាសថាតើអាកាសញ្ញានដ្ឋានជនាឡិកាបានទីពិតជារំភើបមែនអញ្ចឹងពេលនេះនាឡិកានៅ
ខ្ញុំមិនចង់ធ្វើការនិយាយពីលំដាប់លំដោយណាលោកតរោគគេភ្លាមគ្មានជីវធម៌នោះទេណាអញ្ចឹងគួរធ្វើជាមួយទៅសួរចាស់ហើយនឹងធានខៃបានធ្វើអ៊ីមែលទៅអ៊ីតាលីហើយខ្ញុំក៏ថាចិត្តមិនការឆ្លើយតបហើយចូលមកលោកកែ
ជាមួយហើយមានការឆ្លើយតបហើយនៅជួនចិត្តអ៊ីតាលីនោះនិយាយយ៉ាងម៉េចគេថាឆ្នាំនោះជួយជួលអៃលោកគ្រូពេទ្យយ៉ាងគេសន្យាផ្សល់ខ្លួនបានល្បើកគោលការណ៍ក្រុមហ៊ុនពេលនោះគេព្រោះតែគ្រូពេទ្យយ៉ាងធ្វើឲ្យខកជាងយន្តហោះទៀតគេជួយថារឿងតំបន់គឺគ្រូពេទ្យយ៉ាងមិនគ្រូពេទ្យសន្យាពេលនេះធ្វើតាមវិធីជួយជួលរបស់រោងចក្រក្នុងពេលប្រាំឆ្នាំគ្មាននរណាម្នាក់ក៏ដល់យកវិញទៅទោះជាពួកយ៉ាងនិយាយប
ហើយក៏គេមិននិយាយហេតុផលយ៉ាងនេះអញ្ចឹងខ្ញុំត្រូវទៅរកមេធាវីកន្លះផែនដីក៏ត្រូវទៅយកនាឡិកាពីគេមកវិញដែរលោកបានធ្វើដូចជាច្រើនដល់មកលីហើយវាគ្រប់គ្រាន់ហើយតើអញ្ចឹងខ្ញុំត្រូវជួយនៅគូកំណត់ដើម្បីឲ្យមកលីទៅខ្ញុំណាត់សេនតែលោកកែអញ្ចឹងខ្ញុំខកពីសន្យាហើយលោកកៅតាប៉ិនមកលីគឺត្រូវគ្រូពេទ្យចាំថ្នមឲ្យខ្ញុំអត់ទៅហើយលោកបានខំប្រឹងហើយថាមិនចាំបាច់បញ្ចេញកម្លាំងអីទៀតនោ